ดอมนังบนบรรจกคันดสัยมาปริวิฮีนังสมโพธชลองสมุทรพรนีนีขนงวัดประสาทสระกันดาลกจ่าปิธีบนบรรจกคันดสัยมาจีบนชลองศีนาสนาตินโลสำคัญกำร้องหนึ่งการมีลางนักขนงอาวาสวัดในมวยในมวยบนนี้รอบจีซองแขกกำพองนังจีปะเวนิกามรบพุทธศาสนาขมายพองได้ปีโบราณกาลมาอ๊อกเปรมหักซัดแต่ยิงเตอร์บรรจุสีมาดำใบเชเรสโรลาประเทศตรงพองดำใบตรงซางเปรฮิริกุสอลพองนั้นดำใบตรงประกาศอุตเชียอลาเร็กเนยเซนาสนาตีนหนึ่งตีอารามจังมูลเอาเตอร์เชียวิสมกิเมสีมาได้จิตติได้เซนปีสโรกหนึ่งอุปจานในสโรกเอาได้สโรลามาอ๊อกจิตติได้ระบบสองขนงประพุทธศาสนาเรียงดอรามเตอร์พองจุดมุ่ยสัตว์วัดหมอกไฮตีอาวาสวัดประสานสระกันดาจ้ะทลบเนื้อจีอารามรอหาวทานดอกอัตขัดมวยมันมีนประปอนออกรมเตรมเตื้อมันมีนประปอนตึกเพลิงมันมีนเสนาสนะรูปวันสมรุมนั่งมันมีนวิหีจีอุปาสะทะกีบ่มรงซองแกกันลายตืบแต่ในทั้งไงสาวประมวยรุ่ยไข่เจ๊ชนะมาสั่งปัญญาสะพุทธศักราชปีป้อนปรามรอยหาสประปีตรึงหนึ่งทั้งไงตีมวยไข่มีถุนะชนะปีป้อนดอกใบวัดจับประดามบรรจบบัตรทองมาเสละធ្វើការកសាងព្រះវិហារនិងសមិទ្ធផលនានាជាបន្តបន្ទាប់បានរួចរាល់ជាស្ថាពរនៅថ្ងៃទី26ខែកុម្ភៈឆ្នាំ2023ដែលប្រើរយៈពេល10ឆ្នាំអាស្រ័យដោយហេតុខាងលើនេះខ្ញុំប្រកាសករណីអាត្មាភាពភិក្ខុធម្មាលង្ករមុនីច័ន្ទសុជនព្រះសង្ឃអាចារ្យគណៈកម្មការនិងពុទ្ធបរិស័ទចំណុះជើងវត្តបានមូលមតិគ្នាជាឯកច្ឆន្ទរៀបចំពិធីបុណ្យបញ្ចុះខណ្ឌសីមានិងសម្ពោធឆ្លងសមិទ្ធផលនានានេះឡើងដើម្បីឆ្លងសទ្ធាជ្រះថ្លាម្ចាស់សេនាសនៈទានគ្រប់រូបនិងឧទ្ទិសមហាកុសលអាត្មាភាពយើងខ្ញុំសូមចម្រើនពរគោរពអញ្ជើញត្រង់អាយុដំលោកជំទាវអស់លោកលោកស្រីឧបាសកឧបាសិកាព្រមទាំងពុទ្ធបរិស័ទចិត្តឆ្ងាយគ្រប់រូបចូលរួមចាប់មគ្គផលនិងទ្រទ្រង់កម្មវិធីបុណ្យនេះតាមកម្លាំងសទ្ធារៀងរៀងខ្លួនកម្មវិធីបុណ្យថ្ងៃសៅរ៍11កើតខែចែកឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី1ខែមេសាឆ្នាំ2023រហូតដល់ថ្ងៃច័ន្ទ12កើតខែពិសាឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី1ខែឧសភាឆ្នាំ2023វេលាម៉ោង 3:30 នាទីរសៀលជួបជុំពុទ្ធបរិស័ទធ្វើកិច្ចនមស្ការសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តដល់ម៉ោង 4:00 នាទីសំដែងព្រះធម្មទេសនាជារៀងរាល់ថ្ងៃពេញមួយខែវេលារាត្រីបូជាប្រទីបចំពោះរតនត្រ័យដុតកាំជ្រួចបរិច្ចាគទានតាមរណ្ដៅសីមានិងកម្មវិធីកំសាន្តផ្សេងៗជារៀងរាល់រាត្រីរយៈពេលមួយខែវេលាពេលព្រឹកម៉ោង 7:00 នាទីប្រគេនយគូដល់ព្រះសង្ឃដល់ម៉ោង 10:30 នាទីប្រគេនចង្ហាន់ត្រង់ចំពោះព្រះសង្ឃនិងឧទ្ទិសបុណ្យកុសលជារៀងរាល់ថ្ងៃរយៈពេលមួយខែរហូតដល់ព្រឹកថ្ងៃច័ន្ទ12កើតខែពិសាឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី1ខែឧសភាឆ្នាំ2023ឯកឧត្តមនាយឧត្តមសេនីយ៍ឧបនាយករដ្ឋមន្ត្រីកែកំយ៉ានប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនតំណាងដ៏ខ្ពង់ខ្ពស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងអញ្ជើញមកកាត់ឫសីមាព្រះវិហារជាកិច្ចបញ្ចប់នៃកម្មវិធីបុណ្យព្រមទាំងប្រកាសឧទ្ទិសជាអឡារិកនៅវិហារទៀននិងទីអារាមនេះទាំងមូលឲ្យទៅជាវិសុមគីមសីមាទុកក្នុងព្រះពុទ្ធសាសនានិងសម្បត្តិជាតិតទៅអ្នកផ្ដាំបុណ្យព្រះសង្ឃអាចារ្យគណៈកម្មការនិងពុទ្ធបរិស័ទចំណុះជើងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ទាំងមូលពុទ្ធបរិស័ទទាំងក្នុងប្រទេសនិងក្រៅប្រទេសគ្រប់រូបទាំងអស់តតោចាតុតិស័កសង្ឃស័កវិហារទានังវិហារទានដែលគេសាងដើម្បីប្រគេនសង្ឃនិមន្តមកអំពីទិសទាំង4ជាទានមានផល្លានិសង្ឃច្រើនជាងគេសូមអនុមោទនាជ្រះថ្លាបុណ្យសូមអរព្រះគុណនិងសូមអរគុណលេខទូរស័ព្ទទំនាក់ទំនងនឹង ABA ប្រាក់ដុល្លារ012-22-85-12ប្រាក់រៀល 098-22-85-12